ច្បាស់ហើយបានអូនថាច្បាស់មកជាមួយនឹងបងណាអូនណាឆ្វាយបង្គំម្ចាស់បងអល្អហើយសាធុកសាធុករតនតយ័តតេជេអ្នកកម្ពុជារតអ្នកវាសនាវុទ្ធិងរលហឹងប៉ាស្បោបាននៅសន្តិភាពវញ្ជនានេថាដោយដាច់ជានៃគុណព្រះរតនត្រៃសូមជំនានិជននអ្នករស់នៅក្នុងកម្ពុជារត បានអភិវឌ្ឍរុងរឿងកុំបីឃ្លាតឃ្លាយទៅជាបកការៈដ៏ទីឡើយសាធុសាធុអីបែកគ្នាតែមកភាសាសោះដឹងធួរឬអាច្រើនម៉េះម្ចាស់បងព្រោះអីខ្ញុំ